បាទសម្រាប់បងប្អូនអ្នកផលិតវីដេអូ promote event ឬក៏ធ្វើ content ហើយអត់ទាន់មាន microphone សម្រាប់ប្រើខ្ញុំសូមណែនាំ microphone J60 នេះមួយដែលគុណភាពវាល្អប្រើមែនទែនហើយមាន feedback ភ្ញៀវជាច្រើនដែលសរសើរពីគុណភាពរបស់ microphone នេះ។ ហ្នឹងហើយសួស្តីអូនអឺបងសូមឲ្យ feedback តិចវាល្អដែរអូនល្អមីក្រូនេះបងគឺតែឥឡូវមកនេះសិតតែម៉ូតូរោងចក្រអីចេញមកញាក់ញៀវហើយប៉ុន្តែក្បាលមីក្រូរបស់អូនគាត់ដើរតែអូនឃើញថាកាត់សំឡេងបានវាមិនមែន70 60%ដល់ណៃប្រាប់ចូល90%វាល្អមែនទែនហ្មងណាអូនអរគុណច្រើនអូនដែលនាំលទ្ធផលមកជូនបងអូនលក់ដាច់ណា។ ហើយចំណុចពិសេសនោះគឺ microphone នេះមាន3ចម្រុះសំឡេងសម្រាប់ឲ្យបងប្អូនសេរីធ្វើការងារជាក់ស្ដែងអញ្ចឹងណាហើយសំឡេងទី1គឺជាសំឡេងធម្មតាឬក៏សំឡេងធម្មជាតិពេលដែលប្រើទៅវាជួយស្រូបសំឡេងយើងបានខ្លាំងហើយច្បាស់ល្អជាងមុនសម្រាប់សំឡេងទី2គឺជាមុខងារកាត់សំឡេងរំខានករណីបងប្អូនថតទៅមានសំឡេងឈូឆរញ៉ៃញ៉ៃខ្យល់អីចឹងបងប្អូនអាចប្រើមុខងារកាត់សំឡេងរំខាននោះបានឥឡូវខ្ញុំតេស្តឲ្យបងប្អូនមើលពេលដែលចុចមកប៉ាប់អញ្ចឹងមកគឺជាសំឡេងដែលមានការកាត់រំខានហើយអញ្ចឹងណាហើយសម្រាប់សំឡេងទី3គឺជាសំឡេង echo កាលនេះបងប្អូនចង់បានរបៀបថាសំឡេងរៀងអាឡោកអាឡោកចង់ច្រៀងលេងកំសាន្តអីបងប្អូនអាចប្រើសំឡេង echo នឹងបានហើយសម្រាប់ផលិតផលនេះមានធានាជូនបងប្អូនបើសិនជាបងប្អូនយកទៅប្រើអត់ត្រូវឬក៏បងប្អូនប្រើទៅមានបញ្ហាគាំងឬក៏ error អីធានាដូរជូនបងប្អូនវិញ100%។